ខ្ញុំបាទហ៊ុនសេរីវត្តសូមជម្រាបសួរលោកអ្នកនាងអ្នកកំពុងស្ដាប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ជាទីមេត្រីវេទិកាព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃសុក្រទី21ខែមីនាឆ្នាំ2017នេះរួមមានរដ្ឋាភិបាលចាត់តំណាងឲ្យជួបមន្ត្រីបកប្រឆាំងករណីសម្អាតបកខុសលក្ខណិកៈតុលាការកំពូលលើកពេលប្រកាសសាលដីកាអគ្គលេខាធិការរងគោះជួបបោះ លោកដាំតតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាកាលពីពេលថ្មីៗនេះគណៈបកសង្គ្រោះជាតិបានធ្វើសមាជរើសរើសក្បាលម៉ាស៊ីនដឹកនាំថ្មីរបស់គណៈបកបន្ទាប់ពីលោកសំរងស៊ីលាចេញពីតំណែងប៉ុន្តែក្រសួងមហាផ្ទៃបានចាត់ទុកការជ្រើសរើសក្បាលម៉ាស៊ីនដឹកនាំថ្មីនោះខុសលក្ខណិកៈករណីនេះតំណាងរាជបកប្រឆាំងស្នើទៅកាន់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃដើម្បីជជែកពីបញ្ហានេះក្រោយពីទទួលសំណើក្រសួងបានចាត់មន្ត្រីម្នា
រដ្ឋាភិបាលបានចាត់តាំងតំណាងម្នាក់ឲ្យជួបជាមួយនឹងមន្ត្រីបពប្រឆាំងនៅចុងខែមីនានេះដោយថាដើម្បីជជែកពីរឿងធ្វើសមាជរៀបចំក្បាលម៉ាស៊ីនដឹកនាំថ្មីរបស់បកខុសពីលក្ខន្តិកៈការចាត់តាំងតំណាងនេះធ្វើឡើងបន្ទាប់ពីគណៈបក្សសង្គ្រោះជាតិស្នើទៅក្រសួងហាផ្ទៃលោកសខេងកាលពីថ្ងៃទី21ខែមីនាម្សិលមិញឲ្យពន្យល់ពីការរៀបចំសមាជរបស់ខ្លួនកាលពីដើមខែមីនាដោយក្រសួងហាផ្ទៃថាសមាជរបស់គណៈបក្សសង្គ
ខ្ញុំណាតសុភិប VOD ភ្នំពេញ
បាទអង្គភាពពករលួយត្រូវបានគេមើលឃើញថាជាជំងឺរ៉ាំរ៉ៃមួយនៅកម្ពុជាប៉ុន្តែរដ្ឋាភិបាលហាក់មានឆន្ទៈទប់ស្កាត់បញ្ហានេះដោយបង្កើតឲ្យមានអង្គភាពមួយមានអំណាចរហូតដល់អាចចាប់មន្ត្រីតុលាការដែលប្រព្រឹត្តអំពើពករលួយមកប្រឈមមុខច្បាប់បើទោះបីជាកន្លងទៅអង្គភាពមួយនេះធ្លាប់ចាប់ខ្លួនមន្ត្រីរដ្ឋាភិបាលខ្លះនិងមន្ត្រីតុលាការខ្លះទៀតមកឲ្យតុលាការកាត់ទោសក៏ដោយប៉ុន្តែអ្នកតាមដានអះអាងថាវិធ
ពលរដ្ឋដែលបានបង្ហាញសមត្ថភាពក្នុងការប្រឆាំងនឹងការបំពានរបស់ក្រុមហ៊ុនពលរដ្ឋនិងការបំពានរបស់ក្រុមហ៊ុនពលរដ្ឋនេះត្រូវដល់ថ្នាក់ជាតិបន្ថែមទៀតដើម្បីធានាភាពស្មើគ្នាចំពោះមុខច្បាប់នឹងការពារកិត្តិយសរដ្ឋាភិបាលលោកញឹមសុខុនរាយការណ៍បន្ថែម អង្គភាពប្រចាំអំពើពុករលួយបានប្រកាសថាមន្ត្រីនគរបាលម្នាក់នៅក្រសួងមហាផ្ទៃដែលត្រូវបានចាប់ខ្លួនដោយសារតែដើរប្រមូលលុយពីក្រុមហ៊ុននានាក្នុងរាជធានីភ្នំពេញគ្មានច្បាប់អនុញ្ញាតនោះថាបានធ្វើប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់គោលនយោបាយធ្វើកំណែទម្រង់របស់រដ្ឋាភិបាល កាលពីថ្ងៃទី21ខែមីនាអង្គភាពប្រជាជនអង្គភាពពុករលួយបានចាប់ខ្លួនមន្ត្រីនគរបាលសាក់3ម្នាក់ឈ្មោះហុយហឿនធ្វើការនៅយុគឋានប្រឆាំងបទល្មើសសេដ្ឋកិច្ចនៃក្រសួងមហាផ្ទៃអង្គភាពប្រជាជនអង្គភាពពុករលួយបានអះអាងថាមន្ត្រីនោះបានប្រព្រឹត្តបទល្មើសជាក់ស្ដែងដើរប្រមូលលុយពីក្រុមហ៊ុនសហគ្រាសនិងបុគ្គលឯកជននានាក្នុងរាជធានីភ្នំពេញប្រមាណជា100កន្លែងគ្មានច្បាប់អនុញ្ញាត សេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី23ខែមីនាអង្គភាពប្រចាំអង្គភាពពុករលួយបានលើកឡើងថាអង្គភាពប្រចាំអង្គភាពពុករលួយបានចាត់ទុកទង្វើរបស់មន្ត្រីនគរបាលរូបនោះថាបានធ្វើប៉ះពាល់ដល់កិត្តិយសក្រសួងមហាផ្ទៃនិងអគ្គស្នងការដ្ឋាននគរបាលជាតិដែលបានខិតខំអនុវត្តកម្មវិធីកំណែទម្រង់និងទប់ស្កាត់នៅអំពើខុសច្បាប់ជាច្រើន សេចក្តីប្រកាសព័ត៌មានដដែលបានឲ្យដឹងទៀតថាទង្វើនោះក៏ធ្វើឲ្យប៉ះពាល់ដល់ជំនឿទុកចិត្តរបស់ប្រជាពលរដ្ឋមហាជននិងអ្នកវិនិយោគបរទេសលើការដឹកនាំរបស់រដ្ឋាភិបាលយ៉ាងធ្ងន់ធ្ងរ បតាមអង្គភាពប្រចាំអង្គភាពពុករលួយមន្ត្រីនគរបាលជាត្រូវបានចាប់ខ្លួននោះបានតម្រូវឲ្យក្រុមហ៊ុនបង់ប្រាក់ប្រចាំខែឬក៏ប្រចាំឆ្នាំនៅក្នុងមួយកន្លែងពី2ម៉ឺនរៀលរហូតដល់1ពាន់ដុល្លារអង្គភាពប្រចាំអង្គភាពពុករលួយបញ្ជាក់ថាជនសង្ស័យបានប្រព្រឹត្តបែបនេះជាទម្លាប់ប្រហែលជា10ខែមកហើយទើបស្ថាប័នខ្លួនឈានដល់ការនាំខ្លួននៅកន្លែងទីលុយនាំមកកសាងសំណុំរឿងបញ្ជូនទៅតុលាការ ប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវ៉ាន់ពើដែលតុលាការធ្លាប់ចាប់ដាក់ពន្ធនាគារដោយសារតែចូលរួមទាមទារការដំឡើងប្រាក់ខែកម្មករនោះបានស្វាគមន៍ទៅនឹងចំណាត់ការនោះក៏ប៉ុន្តែលោកថាអ្វីដែលអង្គភាពជំនាញមួយនេះអាចជួយលើកមុខរដ្ឋាភិបាលបានច្រើនជាងនេះលោកថាត្រូវចាត់វិធានការទៅលើមន្ត្រីពុករលួយធំៗដែលខូបខិតគ្នាបង្កឲ្យមានអយុត្តិធម៌សង្គម នៅក្នុងខាងនេះយើងមើលកែតម្រង់ប្រព័ន្ធយុតិធម៌ធំៗដោយខាងប្រព័ន្ធតុលាការអាណាអីគួរតែធ្វើបង្កើតបញ្ឈប់ជាបន្ទាន់នៃការប្រព្រឹត្តអំពើពុករលួយធំៗដែលជាជំងឺដ៏រ៉ាំរ៉ៃជាច្រើនក្នុងសង្គមកម្ពុជាលោកសុនជ័យបានលើកឡើងដែរថាចំណាត់ការនេះអាចជាសារគំរាមមួយទប់ស្កាត់អំពើពុករលួយដែលកំពុងតែកើតមាននៅកម្ពុជាក៏ប៉ុន្តែលោកជំរុញឲ្យអង្គភាពប្រចាំអង្គភាពពុករលួយរបស់រដ្ឋាភិបាលមួយនេះ ត្រូវចាត់វិធានការឲ្យបានច្រើនជាងនេះបន្ថែមទៀតទៅលើអំពើពុករលួយធំៗដែលលោកថាដូចជាអ្នកលក់សម្បត្តិរដ្ឋអ្នកខូបខិតគ្នានាំចូលរថយន្តទំនើបៗគិចពុនតាមច្រកទ្វារអន្តរជាតិធំៗជាដើមដែលលោកគិតថាវិធានការនេះអាចជួយប្រមូលថវិកាជាតិផងនិងជួយលើកប្រជាប្រិយភាពរបស់រដ្ឋាភិបាលបានទៀតផង បើប្រៀបធៀបជាមួយនឹងករណីធំៗដូចជាករណីបានដៃឲ្យជួយកាត់ឈើឬក៏ជន់បរទេសដូចជាយួនអីមកកាត់ឈើនៅស្រុកខ្មែរតាមព្រំដែនមានគិតថាបានមើលសេដ្ឋកិច្ចតែប្រព្រឹត្តដោយព្រះសេដ្ឋកិច្ចនោះនៅជាកម្រិតមួយខ្ញុំមិនថាតូចទេតែវាជាធំដែរវាគួរតែឲ្យតែករណីពុករលួយខ្ញុំថាវាជារឿងធំហើយវាជារឿងបំផ្លាញជាតិបំផ្លាញមុខមាត់រដ្ឋាភិបាលលើឆានអន្តរជាតិក៏ដូចជាធ្វើឲ្យប៉ះពាល់អសិរ័យអំណាចវិនិយោគដែរ ទូជាយ៉ាងណាអង្គភាពប្រចាំអង្គភាពពុករលួយធ្លាប់ចាប់ខ្លួនអតីតប្រធានអាជ្ញារងខេត្តពោធិ៍សាត់លោកតុកច័ន្ទសេរីវុឌ្ឍធ្លាប់ចាប់ខ្លួនអតីតប្រធានសាលាដំបងរាជធានីភ្នំពេញលោកអង្គមេរដីនិងមន្ត្រីមួយចំនួនទៀតដែលថាជាប់ពាក់ព័ន្ធនិងអង្គភាពពុករលួយមកប្រឈមចំពោះមុខច្បាប់ផងដែរ ក៏ប៉ុន្តែអ្នកតាមដានបញ្ញាសង្គមអះអាងថាអង្គភាពពុករលួយធំៗច្រើនទៀតដែលស្ថាប័ននេះមិនទាន់ធ្វើបានដូចជាអ្នកខុបខិតប្រព្រឹត្តបទល្មើសព្រៃឈើ
ការលុកសាច់ទៅក្រៅប្រទេសការរំលោភដីធ្លីនិងករណីផ្សេងទៀតជាដើមខ្ញុំសុខន VOD ភ្នំពេញ បាទនៅថ្ងៃសុក្រនេះតុលាការកំពូលបើកសវនកម្មសំណុំរឿងសុំនៅក្រៅខុំអគ្គលេខាធិការរងកោជបលោកនីចារ្យាក្រោយពីសវនកម្មជាង1ម៉ោងប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការកំពូលបានសម្រេចលើកពេលប្រកាសសាលដីកាទៅថ្ងៃទី31មីនាខាងមុខនេះមេធាវីការពារក្តីលោកនីចារ្យាសម្ដែងក្តីសង្ឃឹមថាតុលាការនឹងដោះលែងឲ្យកូនក្តីលោកមាននៅក្រៅខុំមុនថ្ងៃបុណ្យចូលឆ្នាំថ្មីខាងមុខនេះរីកាបន្តដោយកញ្ញាខាន់លក្ខិណា មេធាវីការពារក្តីអគ្គលេខាធិការរងកោជបចង់ឃើញតុលាការដោះលែងលោកនីចារ្យាឲ្យនៅក្រៅឃុំខណៈតុលាការកំពូលលើកពេលប្រកាសសារដីកាទៅថ្ងៃទី31ខែមីនាខាងមុខនេះនៅថ្ងៃទី21ខែមីនានេះតុលាការកំពូលបានបើកសវនកម្មសំណុំរឿងបណ្ដឹងសុំនៅក្រៅឃុំអគ្គលេខាធិការរងកោជបលោកនីចារ្យាដោយមានការរឹតបន្តឹងផ្នែកសន្តិសុខខុសពីធម្មតាមេធាវីការពារក្តីឲ្យលោកនីចារ្យាគឺលោកសំសុគងប្រធានសាព័ត៌មានក្រោយបញ្ចប់សវនកម្មថា ตลาดก้าวตายดัชเลนเอาโกงกระไดระบาดโลกมันได้กระไรขมโดยอาหารแท้บ้าตลาดก้าวในบรรทออคมคลุ้นโกงกระไดระบาดโลกบรรทอเตียนนู้ก็เวียนมันบานจำนายไว้หนูได้ยังซื้อทางไอจันทร์ฟอกเมาส์นี้โกงหลงนองได้สุขคำได้ประชีพรอดคือชีก่อนเพื่อประกาศเมื่อไอจันทร์ฟอกเมาส์คือโกงได้สนาสมเอาเนื้อกาดัชเลนดัชเลนอย่างมันไรอาหารจะบุญเนี้ยก็โดยชีลูกนี่จะได้ชีอาจจะได้การโกงตัวชีบอนี่คือโกง น้องจังไอ้นักน้องเด็กกาสำราญก็โดยเชียร์สาธิการบอสลาบเทอร์ก็ควรเลือกอัมพีเมียนกาบารอมพีสันดับนอสซาเซียนะปัจจัยเยอะมาเยอะเลือกพีสันดับนอสซาเซียนะคือยังจะเลือกอัมพีประกาศนครก็ปัจจัยในขนมเปรี้ยวสาวนาแก่ดำนางอายกาบ้านจำตัวการเลือกล่างระบบเมทวีกาเปียกได้ลูกนี้จะอริยะได้ท้าลูกเมทวีมันตรายอยากแฮดพ่อจะตเนียแก่ทางไอจันปอขมายดำใบดับมันตกจมพัวสิกได้สำราญระบบตลาแก่หนุ่มเตในเปรี้ยวสาวนาแก่เนี่ยประมาณนี้ ก็มีการคลอเมอร์ปีองการสังคมสิเวเชียนนั่งมันไตรคลอเมอร์สัตว์มนุษย์องการสหประชาชาตินั่งมันไตรคลอเมอร์สัตว์มนุษย์องการสหประชาชาติผ่องได้แนวโน้มเพื่อสมาคมอันฮอกลูกซอมจันเกียร์มีประสาทาตุลาการกู้ตายปิจารณาการในนี้หลังวิ่งดาวท้าบาตุลาการในบรรทออคมคลุ้นลงในจารยาเตียนนั่งทั่วอาสหกรมเชียนนั่งอันตรายเชียนรวมเตียงประชาปุรวนริคนประปอนจิตท้อกันไต่คลังจึงถึงขึ้นบาตุลาการลูกของตาทั้งที่สุดบัดลุ่มตาดำกระแตบัดลุ่มสำราญดาว ที่ใช้เราโชว์ในเรื่องใจลูกตัวแต่ไม่ติดจางาดาสุดยุสตาสุดเป็นเรื่องระบบราชาลางไม่ได้ลองมาหนึ่งคือทางการที่คุ้มครองตาตัวราชาลูกปั้นตาทั้งที่มันจะแบบนู้นเราเชื่อตามแต่เรื่องนโยบายทางยึดจับเป็นคนตาตรงปักตาเป็นอย่างนู้นนั่งติดจางาต่อให้พอแต่บางวัน มันไตรกาเปียสมนุอาจหกบุญรูปคือโลกนี้สุขแห่โลกยีสุขแสนโลกในวงแหนนั่งโลกไตรลมุนีรวมเตียงมันไตรโกจุบอโลกนี้จารยาตรบ้านตลาแก่สำหรับเอาคมคลุ้นมันดอซ้อนเชียงดอกมูลไข่หมกหอยดอยชอบประกันปีบอดโศกปั้นสะใสนั่งซ่อมกำหนดโศกปั้นสะใสเปะป้อนนั่งสำนมเรื่องดอยจำรองจำรักดอยเตะเติงนั่งโลกกำศแห่ปั้นใต้สำหรับฉะกรมเชียดนั่งอันตรายเชียดโยธากรณีนี้จีเรื่องนโยบายหายอมเปลี่ยนนิวอรัฐาภิบาลดอยเล่นเนี่ยเตียงโน้ดอยขมิ้นแหลก
ដោយដើមខែមេសាព្រមទាំងអំពាវនាវឲ្យប្រជាពលរដ្ឋប្រុងប្រយ័ត្នចំពោះបាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់យោងតាមសេចក្តីប្រកាសព័ត៌មានក្រសួងធនធានទឹកនិងអូតូនិយមព្យាករណ៍ថាចាប់ពីថ្ងៃទី23ខែមីនាដល់ថ្ងៃទី3ខែមេសាឆ្នាំ2017នឹងមានភ្លៀងកក់ខែរាយប៉ាយពីមធ្យមទៅច្រើននៅទូទាំងខេត្តក្រុងនៃប្រទេសកម្ពុជាក្រសួងបានដឹងទៀតថាចំពោះខេត្តសៀមរាបខេត្តនៅតំបន់ខ្ពង់រាបនិងបណ្ដាខេត្តនៅ
បាទលោកអ្នកស្ដាប់ជាទីមេត្រីគណៈរដ្ឋមន្ត្រីនៅព្រឹកថ្ងៃសុក្រនេះដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានពិភាក្សាទៅលើសេចក្តីព្រៀងច្បាប់ស្តីពីអូបាស្រ័យពាណិជ្ជកម្មដែលរដ្ឋាភិបាលអាហាងថាបង្កើតច្បាប់នេះឡើងដើម្បីផ្ដល់ទំនុកចិត្តដល់នឹងការពារដល់អ្នកវិនិយោគលោកផៃសិផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីសរសេរនៅលើ Facebook របស់លោកថានៅព្រឹកនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីផ្សេងទៀតកំពុងពិភាក្សាទៅលើសេចក្តីព្រៀងច្បាប់ស្តីពីអូបាស្រ័យពាណិជ្ជកម្មលោកបន្តថាការបង្កើតច្បាប់នេះគឺដើម្បីការពារទៅដល់ផលិតកម្មនិងឧស្សាហកម្មកម្ពុជាពីផលប៉ះពាល់នឹងការបន្តនឹងការលក់បន្តទៀតថ្លៃខុសប្រក្រតីលោកផៃសិផានបន្តទៀតថាការបង្កើតច្បាប់នេះអាចផ្ដល់ទំនុកចិត្តនិងឲ្យធ្វើនិងធ្វើជាខែលការពារអ្នកវិនិយោគទាំងក្នុងស្រុកនិងបរទ
ចាប់ផ្ដើមបញ្ជូនទៅតុលាការចោតប្រកាសថាបានប្រើប្រាស់ថ្នាំជាតិគីមីដើម្បីការពារគុណភាពអំពៅប៉ុន្តែការអភិវឌ្ឍនេះធ្វើឲ្យការសំណល់នៃក្រុមហ៊ុនហូជូទឹកក្នុងទឹកស្ទឹងបណ្ដាលឲ្យពលត្រីងាប់រាប់ពាន់ក្បាលនិងប៉ះពាល់សុខភាពពលរដ្ឋជាបន្តបន្ទាប់ករណីនេះមន្ត្រីសុខាភិបាលឲ្យដឹងថាអ្នកជំនាញកំពុងរៀបចំកំពុងតែពិនិត្យរីកាព័ត៌មាននេះដល់លោកបូសាវី ត្រីជាច្រើនពាន់ក្បាលបានងាប់ជាបន្តបន្ទាប់នឹងសត្វជាច្រើនទៀតរួមទាំងពលរដ្ឋមួយចំនួនកំពុងរងផលប៉ះពាល់ដល់សុខភាពក្នុងខេត្តព្រះវិហារខណៈពលរដ្ឋដាក់ការសង្ស័យថាបញ្ហានេះអាចបណ្ដាលមកពីក្រុមហ៊ុនចិនដាំអំពើបង្ហូរកាកសំណល់ពុលចូលទៅក្នុងទឹកស្ទឹងសែនមន្ត្រីអង្គការពន្យល់ខ្មែរក្នុងខេត្តព្រះវិហារលោកលួតសាំងប្រាប់ VOD នៅថ្ងៃនេះថាត្រីជាច្រើនពាន់ក្បាលបានងាប់បណ្ដាលទឹកស្ទឹងសែននិងពលរដ្ឋមានអាការៈរមាស់ដែលសង្ស័យថាទឹកស្ទឹងនោះ អាចមានជាតិពុលដោយសារកាកសំណល់របស់ក្រុមហ៊ុនចិនដាំអំពៅហូជុលក្នុងទឹកស្ទឹងសែនលោកបន្តថាក្រុមហ៊ុនចិនដាំអំពៅនោះឈ្មោះហេងសួរបានប្រើប្រាស់ថ្នាំលើដំណាំអំពៅដើម្បីឲ្យដំណាំនោះមិនឲ្យក្រៀមស្វិតនៅរដូវប្រាំងនិងការពីអំពៅមិនឲ្យខូចគុណភាពលោកបន្ថែមថាទឹកស្ទឹងសែននោះសត្វនិងមនុស្សមិនអាចប្រើប្រាស់បាននោះទេវាភ្លៀងកកខែនេះវាហូរដីដែលមានជីវជាតិនឹងទាំងអស់នៅខាងលើហ្នឹងវាចំណត់ចតមកខាងស្ទ
ពលរដ្ឋនៅស្រុកថ្បៃមានជ័យដែលប្រកបរបរនេសាទនៅតាមដងស្ទឹងសែនលោកថាចវុធីនិងអ្នកស្រីថាចគួយឲ្យដឹងស្រដៀងគ្នាថាសត្វនិងមនុស្សនៅតំបន់នោះបានរងផលប៉ះពាល់ដល់សុខភាពខ្លាំងនិងប្រឈមនឹងអត្តឹកប្រើប្រាស់បើសិនគ្មានការអន្តរាគមន៍ពីអាជ្ញាធររឺស្ថាប័នពាក់ព័ន្ធនោះទេពួកគាត់បន្តថាករណីនេះបានកើតឡើងចាប់ពីថ្ងៃទី18ខែមិនិនាឆ្នាំ2017នេះហើយថាពួកគាត់មិនហ៊ានប្រើប្រាស់ទឹកស្ទឹងសែនដែ
ពលរដ្ឋថាត់នៅស្រុកត្បៃមានជ័យស្រុកជ័យសែននិងស្រុករវៀងខេត្តព្រះវិហារ អត់ទៅហៅបោកទឹកមួយទឹកឯអាកាទេតែមកសុំដងតាគេអ្នកលឺលឺណាស់តាមដងលឺតាមស្ទឹងប៉ាទឹកអាកាទេអត់ទេវាកាក់ស្មោពីក្រុមហ៊ុនវាមកអីវាភ្លៀងធ្លាក់មកវាធ្លាក់មកទូរត់ក្នុងស្ទឹងវិញមកអស់ហើយអាពីមួយខែនៅនេះវាកាត់ពុកកូនពងវាធ្លាក់ទៅទន្លេសាបវិញយល់ហើយអូនវាឡើងមកពងតាំងពីព្រៃប្រាព្រៃត្រីទាំងអស់មកខេត្តព្រះវិហារនេះវាដល់ឥឡូវធ្លាក់ពងយ៉ាងណាបើវាមកអស់បាទហើយ ខ្ញុំហ៊ុនចិនហេងសួរដើម្បីសុំការឆ្លើយតបពីករណីនេះបានទេខណៈអភិបាលខេត្តព្រះវិហារលោកអ៊ុនចិនដាទូរស័ព្ទចូលច្រើនដងពុំមានអ្នកទទួលប្រធានមន្ត្រីសុខាភិបាលខេត្តព្រះវិហារលោកគង់លោមានប្រសាសន៍ថាមន្ត្រីជំនាញកំពុងចុះពិនិត្យនៅព្រឹកថ្ងៃនេះប៉ុន្តែលោកបដិសេធជាតិពុលពីការសំណល់ដែលហូរចេញពីក្រុមហ៊ុនចិនដើមអំពៅហូរចូលទឹកស្ទឹងសែនគឺអត់ទាន់ដឹងទេខ្ញុំឥឡូវនេះគឺឯកឧត្តមបាទខេត្តបានឲ
ตุ้มจอบเตลเลยตุ้มจอบเตลประมาณนี้บ่าบ่า
Yang ni kedai bertam porot dan monuk neng menteri angkara penolak kemai odang tha kerana ini kat lang pich nam mukhai bentua pimien kerumun chen api buat rongcak skor empel neng dom nam empel neng khat perawihi pentai anya thom multan klah ahang tha panyhani kat lang pi akan setiap kedau neng jit pol pi jibajit prece kenyom bosovi VOD reka pi khat simrib. លោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិដែលកំពុងនិរទេសខ្លួននៅក្រៅប្រទេសស្នើរដ្ឋាភិបាលអនុវត្តគោលនយោបាយកសិកម្មឲ្យបានពេញលេញដើម្បីជួយកសិករលក់ផលដំណាំក្នុងតម្លៃខ្ពស់សមរម្យថ្លែងនៅក្នុងវីដេអូតាមរយៈទំព័រ លោកបន្តថាបើកាត់បន្ថយអំពើពុករលួយគឺតែបន្តិចគឺអាចប្រមូលថវិកាបានច្រើនណាស់ដើម្បីទ្រទ្រង់នយោបាយកសិកម្មនេះកាលពីពាក់កណ្ដាលឆ្នាំ2016កន្លងទៅប្រទេសកម្ពុជាជួបវិបត្តិដំឡៃកសិផលនិងដំឡៃស្រូវដែលនាំឲ្យកសិករនៅខេត្តបាត់ដំបងផ្ទុះការតវ៉ាចាក់ស្រូវបិទផ្លូវដោយសារបញ្ហាស្រូវថោកនិងមិនមានទីផ្សារលក់ដែលជំនាញកសិកម្មបារម្ភថាបើមិនមានដំណោះស្រាយសមស្របនោះទេវិបត្តិលក់ស្រូវមិនចេញនេះអាចផ្ទុះការតវ៉
ដោយគ្មានលក្ខខណ្ឌនោះមនុស្សម្នាក់ពាក់ព័ន្ធទៅនឹងការធ្វើប្រហែសបណ្ដាលឲ្យផ្ទុះឡចំហាយទឹកដែលបណ្ដាលឲ្យមនុស្សម្នាក់ស្លាប់នឹងរងរបួសប្រាំពីរនាក់ទៀតនៅរោងចក្រសិនតែកាលពីថ្ងៃទី22ខែមីនា អធិការនគរបាលខណ្ឌសានសុកលោកម៉ាក់ហុងបានវីឌីដឹងនៅព្រឹកថ្ងៃទី21មីនានេះថារហូតមកដល់ពេលនេះសមត្ថកិច្ចបានខត់ខ្លួននឹងបញ្ជូនមនុស្សម្នាក់ទៅតុលាការហើយដែលថាបានធ្វើប្រហែសបណ្ដាលឲ្យមានគ្រោះថ្នាក់ផ្ទុះឡចំហាយទឹកនេះទោះជាយ៉ាងណាលោកមិនបានបញ្ជាក់បន្ថែមពីអត្តសញ្ញាណអ្នកដែលត្រូវបានសមត្ថកិច្ចខត់ខ្លួននោះទេដោយថាពុំមានឯកសារនៅក្នុងដៃ នាយកប្រធានបណ្ឌិតមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សលោកមឿនតូឡាកាលពីថ្ងៃទី22បានវិយឌីដឹងថាករណីដែលផ្ទុះឡចំហុយបណ្ដាលឲ្យមនុស្សស្លាប់ក្នុងរោងរបួសនេះអាចកើតឡើងដោយសារការធ្វេសប្រហែសរបស់អាជ្ញាធរច្រើនជាងដែលលោកថាអាជ្ញាធរមិនបានពិនិត្យឲ្យបានដិតដល់មុនពេលចុះធ្វើអធិការកិច្ចនៅក្នុងរោងចក្រលោកមឿនតូឡាបញ្ជាក់ថាដើម្បីទប់ស្កាត់បញ្ហានេះឲ្យមានប្រសិទ្ធភាពក្រុមអធិ
ការបាត់បង់ក្រុមគ្រួសារបកគេមួយវិជិរមួយទុកសោកខ្លាំងណាអញ្ចឹងខ្ញុំយកជីវិតមនុស្សទៅលេងសោកណារបាយការណ៍ថាភ្លាមៗនោះបេឡាជាតិរបបសន្តិសុខសង្គមការពីថ្ងៃទី21ពីក៏បានចេញសេចក្តីប្រកាសព័ត៌មានមួយដែលថាអ្នកស្លាប់និងរបួសទាំង7នាក់នោះនឹងត្រូវបានក្រសួងការងារជួយដោះស្រាយទៅតាមគោលរបបសន្តិសុខសង្គមរបស់បេឡាជាតិរបបសន្តិសុខសង្គមពាក់ព័ន្ធទៅនឹងគ្រោះថ្នាក់ការងារនេះមិនមែនជាលើកទី1ទេដែលបេឡាជាតិរបបសន
ដឹងថាក្នុងរយៈពេលមួយឆ្នាំកន្លងទៅកម្មករដែលរងគ្រោះថ្នាក់ការងារដែលត្រូវបានបេឡាជាតិរបបសន្តិសុខសង្គមផ្តល់ការដោះស្រាយដល់ជនរងគ្រោះមានជាង 15,000 ថាការកើនឡើងនេះវាជាសញ្ញាដែលត្រូវឲ្យរដ្ឋាភិបាលមានវិធានការជាបន្ទាន់ទៅលើការយកចិត្តទុកដាក់ទៅលើសុខភាពកម្មករនេះលោកថាការចុះអធិការកិច្ចរបស់ក្រសួងការងារហាក់ដូចជាមិនទាន់ឆ្លើយតបបានចំពោះសុខភាពរបស់កម្មករនោះទេលោកទៀមទាមានការចុះត្រួតពិនិត្យឲ្យបានញឹកញាប់ជាក់លាក់នឹងម៉ត់ចត់បន្ថែមទៀតដើម្បីធានាថាសុខភាពរបស់កម្មករត្រូវបានធានាបានច្រើនគឺតាមសំណើគឺមិនអាចដាក់
ហើយតែគេនៅក្នុងរោងចក្រដើម្បីមើលការខុសត្រូវរោងចក្រហ្នឹងគឺអត់គេគាត់ឆោះពិនិត្យមើលពីសួរសុខភាពពីសួរនាំហើយគេធ្វើរបាយការណ៍គេត្រឡប់មកវិញអត់ដូចគេហ្នឹងគេចំណុចនេះដែលយើងទាំងសហគមន៍ទាំងកម្មករទាំងរួមចំណែកគ្នានៅក្នុងការផ្តល់ព័ត៌មាននឹងមកកាន់អធិការកិច្ចដើម្បីចង់ធ្វើអធិការកិច្ចរោងចក្រណាមួយដែលយើងរកឃើញថាគាត់មិនបានអនុវត្តសួរទៅតាមការស្តង់ដារហ្នឹងបាទតាមលោកប៉ាស៊ីណាបញ្ហាប្រឈមនៃសុខ
tăng ổn ý, lúc xa nào miên vị thiên là ca chìa bản toán đảm bây thịnh nia sự vật tập hiệp cảm mạc con ở Campuchia, nâng rùm châm nay các bản thoại hàn để phây nâng cửa thả càng nghĩa nỉa nỉa. Bạn luôn nên những chi tiết mới trái phòng miền chiến ở bên này chọc tại bản này, bản tập vì phòng miền ổn trả chiến, luôn nên những bản sản phẩm bọt về phía đã chọc xua tha hai đảo vây rõ tha vì bản mân tổ tù sủa khả đặc nóm thamay được bảo bạc vào trắng. VOD phòng miền ai kìa. Phòng miền ổn trả chiến ở bên này chung điệp chung đời lục bơ mệt tả. Phòng miền ổn trả chiến chập đám trên phía ca phòng rừng tùm nẹ tùm nông xe tực cách rồi bỏ Việt Nam nâng protein sinh hạ bù rầy. สังหาบุรีนึงโปรตีเวียดนามบานโจกกับกรมเพียงจำนวนประมุ่ยการปีมาสมิงดาวดาวตะลึกกับจำแนกจำนวนปุงเรื่องเศรษฐกิจนึงปุงรีจำแนกจำนวนในโปรตีเตียงปีแต่กรมปงวิบวัฒน์ในปนมันชั่นนำจ้องกร่อยนี่ในยุโรปมันไตรสังหาบุรีลูกลีซินหลงนึงในยุโรปมันไตรเวียดนามลูกเวียนซุนพกบานเฟอร์จิสะไซในขนงปีที่โจฮัตตะเลขานูปูเกบานทายทาปูเกเมียนกาสบายดีๆขนงกาปุงเรื่องจำแนกจำนวน หนึ่งแผนการยุติศาสตร์นงการอภิวัตในโปรตีเตียงปีนี่ประตามซาปอร์เมียนสเตรทไทม์ในยุโรปมันไตรเวียดนามลูกเวียนซุนพกบ้านไทยแท้การสำลังเตมเอลกาตมเนตตมนงเตอร์ไทยอนาคตหนึ่งการอภิวัตสำหรับโปรตีจุนในโปรตีเตียงปีกัจโปรเพียงนุ่มเมียนโดยเชียร์กัจสหประเทศบัตแก่เลอโรโบกุมเฮิงทำไมขนมวิไซอุตสาหกรรมได้โปรตีเตียงปีรุมเปิงแท้ เวียนังอาจุยการแต่ขลังดอกกาวีบอดในเศรษฐกิจปรมีนอันตรายจิตมวยเตียดเมียนกาประตูจุงงือปนาสายบะไซจีตรงเตรียทมจิตไม่เตียดในขนมโปรตีญี่ปุ่นญี่ปุ่นบานดะกำลังตีเฮียนอย่างจรานดามใบจุยเรือสัตว์หม่อนเจียงปีแซนกบาลยกตัวเจ้าในไทยสกนีบนโต๊ะปีสมัติเกิดโรคเฮิงทาเมียนกาประตูเรือดาจุงงือปนาสายบะไซจิตไม่เตียด จับตังปีไขวิจิกาชนำปีปอนด์ออกประมวยหมกญี่ปุ่นบ้านสำหรับสัตว์บาสัยออกประมาณเจียงมวยเลียน60,000 กว่าบาทบรรทบปีโรคเคิงทาเมียนกาประตูจุงงือปนาสายบาสัยจำในกาเศรษฐานจีจรานตีตรายบานบัดนี่ประตามตีเพเนียซาปอร์เมียนอาไอเปกรอนแต่กาเศรษฐานมวยในขนงดำบอนมียากีในเพื่อไอซานในประเทศตรายบานสำหรับสัตว์บาสัยออกประมาณปีไซน์ปีเมินกว่า ไฮเทอร์กาคำลังจีจันดัมเบย์จุยเรียบจอมจำนายไอกาเซธานในพิอัคเนในติกรงโตเกียวก็เมียนกาสำหรับสัตว์หมอนประมาณประมวยเมินประมาณปอนกบ้านผ่องได้จำนายปอร์เมียนอันตรายจีดมวยเตี้ยแต่ตรงตนึงกาจับบรรดาญรอดอิสลามในขนงโปรตีมาเลเซียในยุคกระแทนประช่างอำเภอเพรเวกัมบ้านคอร์ดครูนจุนเชียดมาเลเซียจำนวนประมุ่นเนี่ยได้ขนงหนูเมียนแตงกรูบงเรียนกำลังซ้อนติศก นึ่งมาจากคลินิกได้ซ่องไซท่าโจแปปปอนต์ตนึงสกรรมมาเพียบปูรอดอิสลามในขนงกำลงเปในการคอร์ดครูนุกือโรเคิงแถบรอมันเนอายุ30ชั่นนำได้เพื่อการเนื้อโพชเนียแทนบานรีบจอมกลุ่มรงวีประหาเนื้อโปนโกบาลมูกันไหลเนื้อตาบัสนี่ประดามการอ้างระบบสมัติเกิดได้โจปฏิบัติการบังคับนุนโกบาลโรเคิงพอตางมูจำนวนได้บังหันแถปูเกจีสมาชิกปูรอดอิสลามได้ไปเตลือซ่อมเพื่อ การใช้กรอบตู่หนึ่งสกรรมอภิบในการเจริญสมาชิกจีจุนจีดมาเลเซียบนแทนเตียนเอาโจรมหนึ่งกรมสกรรมประยุทธ์หมวยนี้มวยระยะการจงกรอยนี้มาเลเซียบานคอร์ดครูนจุนซองใส่ได้จีสกรรมอภิบระบอบปูรอดอิสลามจีบนโตบนตอบเปคราเมียนกาสหการจีมวยโปรตีสังหาบุรีขนงการคอร์ดครูนหายเปคราเตียดมาเลเซียบานฟุสกรรมอภิบในปฏิขนงโปรตีระบอบครูน จำนายปอร์เมียนอันตรายจีดจงกรอยแต่ตรงตัวหนึ่งบรรดาโปรตีในอเมริกาตะบงจุ่มรุ่นเอาโปรตีเวเนซุเอลาเรียบจอมกาปอชนาวหนึ่งดอเลงเนตโตนโยบายโปรตีจุ่มรุ่นดับบูนในทางไอโปรฮอมซันเหม่งบ้านจุ่มรุ่นเอาโปรตีเวเนซุเอลาเรียบจอมกาปอชนาวหนึ่งดอเลงเนตโตนโยบายจีบันต่วนดอยโปรเมียนแท้บ้านมันโดยชนตีหนึ่งเมียนกาปจูตุ่มเนตตุ่มนง
ជាមួយសម្ព័ន្ធប្រទេសនៅអាមេរិកខាងត្បូងនៅក្នុងសេចក្ដីថ្លែងការណ៍រួមរបស់ប្រទេសទាំង 11នោះគឺរដ្ឋមន្ត្រីការបរទេសរបស់ប្រទេសមិចស៊ិកលោកលូវីសវីដឺការៃបានថ្លែងថាពួកគេមានគោលបំណងចង់ឲ្យវេណេស៊ុយឡារៀបចំការបោះឆ្នោតដើម្បីពង្រឹងលទ្ធិប្រជាធិបតេយ្យឡើងវិញ នឹងអំពាវនាវឲ្យមានការពិភាក្សានិងចរចាស្វែងរកដំណោះស្រាយក្នុងចំណោមប្រទេសដែលនាំប្រេងចិញ្ចដែលកំពុងជួបបញ្ហាប្រឈមក្នុងការផ្គត់ផ្គង់អាហារនិងប្រេងឥន្ធនៈធ្ងន់ធ្ងរនេះបើតាមទីភ្នាក់ងារសារព័ត៌មានរយទ័រប្រទេសទាំងនោះបានបញ្ជាក់ថាការជួបទំនាក់ទំនងជាមួយប្រទេសវេណេស៊ុយឡាគឺជាជម្រើសចុងក្រោយហើយក្នុងគោលបំណងនៃការចេញសេចក្តីថ្លែងការណ៍នោះគឺដើម្បីជៀសវាងកុំឲ្យប៉ះពាល់ដល់ទំនាក់ទំនងការទូត លោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOD ឡើងវិញតាមរយៈគេហទំព័រ www.vodhotnews.com បាទខណៈដែលការបោះឆ្នោតកាន់តែខិតជិតចូលមកដល់ក្រសួងមហាផ្ទៃនិងមិនទាន់ផ្ដល់ភាពស្របច្បាប់ឲ្យបកប្រឆាំងនៅឡើយទេដែលអ้างថាជាសម្ាច់ផ្លាស់ប្ដូរមេដឹកនាំថ្មីនោះធ្វើឡើងផ្ទុយលក្ខណៈរបស់ខ្លួនក្រោយពីលោកសំរងស៊ីប្រកាសលាលែងពីតំណែងប្រធានគណៈបកសង្គ្រោះជាតិប៉ុន្តែអនុប្រធានគណៈបកនេះបានអះអាងថាសម្ាច់នេះគឺធ្វើឡើងត្រឹមត្រូវតាមនីតិវិធីរបស់គណៈបកនេះចុះហេតុអ្វីបានជារដ្ឋាភិបា
ដោយបានសម្រេចជ្រើសរើសលោកខឹមសុខាឲ្យធ្វើជាប្រធានគណៈបក្សសង្គ្រោះជាតិចំនួនលោកសំរង្ស៊ីនិងបានជ្រើសរើសអនុប្រធានបីរូបទៀតមានលោកប៉ុលហំលោកអេងចៃអៀងនិងលោកស្រីមូសុខួរប៉ុន្តែក្នុងលិខិតចុះថ្ងៃទី 22 ខែមីនាដែលក្រសួងមហាផ្ទៃផ្ញើទៅកាន់គណៈបក្សសង្គ្រោះជាតិបានលើកឡើងថា សមាជនៅពេលនោះបានអនុវត្តផ្ទុយពីលក្ខន្តិកៈរបស់គណៈបក្សសង្គ្រោះជាតិត្រង់ប្រការ47យ៉ាងណាក៏ដោយអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកអេងចៃអៀងធ្លាប់បានពន្យល់តាមបណ្ដាញសង្គម ឬពីភាគ3នៃគណៈកម្មាធិការអចិន្ត្រៃយ៍គណៈបកឬពីភាគ3នៃគណៈកម្មាធិការនយោបាយលោកអេងចៃអៀងបកស្រាយទៀតថាយោងតាមប្រការ21នៃលក្ខន្តិកៈគណៈកម្មាធិការអចិន្ត្រៃយ៍គណៈបកបានកោះប្រជុំសមាជវិសាមញ្ញនៅថ្ងៃទី2ខែមីនាលោកបន្តថាសមាជនោះមានការគ្រប់គ្រងដោយគណៈកម្មាធិការនយោបាយដោយសម្លេងលើសពី 2/3ទើបសមាជបានពិនិត្យនិងអនុម័តធ្វើវិសោធនកម្មលក្ខន្តិកៈប្រការ43និងប្រការ42 តើការមិនទទួលស្គាល់សមាជរបស់គណៈបកប្រឆាំងឬក្បាលម៉ាស៊ីនដឹកនាំថ្មីនេះជារឿងផ្លូវច្បាប់ឬជារឿងនយោបាយលោកសំគុនធីមីនាយកអង្គការខ្លមមើលការបោះឆ្នោតមួយហៅកថានិកហ្វិចយល់ថាការធ្វើសមាជឬឋានៈដឹកនាំថ្មីជំនួសលោកសំរង្ស៊ីគឺជារឿងចាំបាច់ដែលត្រូវតែធ្វើហើយលោកថាវាមិនខុសអ្វីនោះទេ ក្លាតិសាដែលចាំបាច់ផងសូមវាពីលៀនលើយតែការប្រធានដើម្បីរៀបចំឬពីរៀបចំដំណើរការគណៈបកហើយអានឹងសមាជិកសំមាញ់ចឹងអត់មានអីគិតថាដាក់ផ្សេងថាបាយឡគេគេវិសោធនកម្មដែរវាអត់មានអីមកពីគសួងគាត់ជំនិតមើលថាឡើងវិញទេហើយគេផ្សាយជាអនុសាសនកម្មលក្ខន្តិកាយអីហ្នឹងបាទភ្លាមៗក្រោយពីក្រសួងមហាផ្ទៃចេញលិខិតមិនទទួលស្គាល់ឋានៈដឹកនាំថ្មីគណៈបកសង្គ្រោះជាតិគណៈបកនេះបានដាក់លិខិតសុំជួបលោកសខេងដើម្បីពិភាក្សាអំ
กระทรวงนั้นจัดมนตรีจำเนียงเอาจุบิเพียซาจมวยคณะปะสังกรุจิตอัมพีปัญหาในผ่องได้มนตรีฉบับนั้นอังเกตในองค์การคลอมเบอร์กาบอชนาทมวยหาวกาตาคอมเฟลโลกยื่นสุธีราวิเพียธากาปะได้ซาตระบกกระทรวงมหาดไทยมันตัวสกอลกับบาร์มาซินดักนอมทำไมระบกคณะปะสังกรุจิตโลกโยธาจีเรื่องนโยบายจานเชียงเรื่องเผาฉบับ เรื่องยุบไปการเชี่ยงอาจารย์แต่เมื่อตื่นเคยทำเบอร์เซนที่ข้อคุณแหละกันนะเราจะบับนู้นเบียมันจีทุนโทรตีโดยซาแต่แหละท่านจะกะระบอกกันนะปะวีคือเชี่ยข้อมันนุ่งที่จะบับกลุ่มปูสำหรับแต่กันนะปะตีวีอาจมีอาหนุ่มพีดมาหนึ่งบับรอดหรือจะบับได้บังการโดยรอดตีหรือก็กรอบขั้นในจะบับนามุ้ยแต่นานกรอมนามุ้ยในจะบับ
ปีนี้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 
ហើយមួយធ្វើអ្វីឲ្យស្របទៅនឹងលក្ខន្តិកៈដែលបានចែងបើគាត់បំពេញលក្ខន្តិកៈរបស់គាត់ណែនាំគាត់ឲ្យគាត់ធ្វើត្រូវប្រហែលជាគេមានចែងខណាពិសេសប្រការណាពិសេសហើយអំពីប្រការធ្វើអីហ្នឹងក៏មកមិនស្របទៅវេលាមុនអាណត្តិក្រោយអាណត្តិហើយជានេះកណៃពិសេសរបស់គេហើយបានគេធ្វើឲ្យបើសិនជាគាត់ធ្វើមិនត្រូវអញ្ចឹងគឺតែណែនាំគាត់ឲ្យធ្វើធ្វើម្ដងទៀតអីចឹងទៅ ទោះជាយ៉ាងណាក្រសួងមហាផ្ទៃមិនបានបញ្ជាក់ថាគណៈបកប្រឆាំងគួរតែកែសម្រួលបែបណាទៅឲ្យក្រសួងសម័យមួយនេះផ្ដល់សុពលភាពដល់ក្បាលម៉ាស៊ីនដឹកនាំថ្មីរបស់គណៈបកសង្គ្រោះជាតិនោះឡើយអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របានឲ្យដឹងកាលពីថ្ងៃទី 23 ខែមីនាថាលោកមិនអាចបកស្រាយអំពីបញ្ហានេះបានទេដោយថាទុកឲ្យគណៈបកប្រឆាំងជាអ្នកពិចារណាដោយខ្លួនឯងប៉ុន្តែលោកបានព្រមានថាបើគណៈបកប្រ
ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់និងប្រពត្តទៅនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ពលគឺនៅសល់មិនដល់2ខែទៀតទេចំណែកលោកយឹងសុធារាបានវិភាគជាទស្សនៈផ្ទាល់ខ្លួនទៀតថាគណៈបកប្រឆាំងនៅតែរងការគម្រាមកំហែងដោយយុទ្ធសាស្ត្រផ្សេងៗស្របពេលដែលលោកបានលើកយកការស្ទង់មតិរបស់អង្គការបរទេសមួយដែលថាគណៈបកប្រឆាំងនឹងឈ្នះអាសនៈយ៉ាងហោចណាស់ 60% លោកថាលទ្ធផលនេះធ្វើទៅលើខុំប្រហែល1000នៅតាមខេត្តលោកថាលទ្ធផលនេះគឺជាឥទ្ធិពលមួយអាចប្រែក្លាយជាការពិតប្រសិនបើសាមគ្គីភាពផ្ទៃក្នុងរបស់គណៈបកប្រឆាំងធំនេះនៅតែមានភាពរឹងមាំដដែលនោះលោកយឹងសុធារាក៏សម្គាល់ទៀតថាលទ្ធផលនៃការបោះឆ្នោតថ្នាក់ជាតិតំណាងរាស្ត្រឆ្នាំ2013កន្លងមកគណៈបកសិទ្ធិមនុស្សនិងគណៈបកសំរងស៊ីបានចាប់ដៃគ្នា បានធ្វើឲ្យមានការភ័យខ្លាចយ៉ាងខ្លាំងដោយក្នុងឃុំសង្កាត់នីមួយៗសម្លេងគណៈបកប្រឆាំងបានកើនឡើងច្រើនលោកថាទស្សនវិជ្ជាថ្មីមួយនៃនិន្នាការនេះគឺគណៈបកប្រឆាំងមានលទ្ធភាពអាចដាក់បេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់នៅគ្រប់ឃុំសង្កាត់ទូទាំងប្រទេសដោយគណៈបកកាន់អំណាចផងដែរលោករំលឹកថាកាលពីមុនប្រជាប្រដ្ឋមិនហ៊ានឈរឈ្មោះឲ្យគណៈបកប្រឆាំងនោះទេហើយសូម្បីតែលើកស្លាកគណៈបកនៅមុខផ្ទះក៏ប្រជា
Nhóm ứng bình thón, VOD Phnom Penh. បាទលោកនៅនេះជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានពេលល្ងាចខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗពីដូចតទៅកាលពីពេលថ្មីៗនេះគណៈបក្សសង្គ្រោះជាតិបានធ្វើសមាជជ្រើសរើសក្បាលម៉ាស៊ីនដឹកនាំថ្មីរបស់គណៈបក្សបន្ទាប់ពីលោកសំរងស៊ីលីចេញពីតំណែងប៉ុន្តែក្រសួងមហាផ្ទៃបានចាត់ទុកការជ្រើសរើសក្បាលម៉ាស៊ីនដឹកនាំថ្មីនេះខុសលក្ខន្តិកៈករណីនេះតំណាងរាជបព្វប្រឆាំងស្នើទៅរដ្ឋមន្ត្រីក្
នៅចុងខែមីនាខាងមុខដើម្បីពិភាក្សាលើបញ្ហានេះបាទអង្គភាពពលរលួយត្រូវបានគេមើលឃើញថាជាជំងឺដ៏រ៉ាំរ៉ៃមួយនៅកម្ពុជាប៉ុន្តែរដ្ឋាភិបាលហាក់មានឆន្ទៈទប់ស្កាត់បញ្ហានេះដោយបានបង្កើតឲ្យមានអង្គការអង្គភាពមួយមានអំណាចរហូតដល់អាចចាប់មន្ត្រីតុលាការនិងដែលប្រព្រឹត្តអង្គភាពពលរលួយមកប្រឈមមុខច្បាប់បើទោះបីជាកន្លងទៅអង្គភាពមួយនេះធ្លាប់ចាប់ខ្លួនមន្ត្រីរដ្ឋាភិបាលខ្លះនិងមន្ត្រីតុលាការខ្លះទៀតមកឲ្យតុលាការកាត់ទោសក៏ដោយប៉ុន្តែអ្នកតាមដានអះអាងថាវិធានការនោះអនុវត្តបានតែទៅលើមន្ត្រីតូចតាចប៉ុណ្ណោះពួកគេជំរុញឲ្យអង្គភាពនេះពង្រឹងប្រសិទ្ធភាពរបស់ខ្លួនឈានទៅចាត់វិធានការអង្គភាពពលរលួយនេះទៅដល់ថ្នាក់ជាតិបន្ថែមទៀតដើម្បីធានាពីភាពស្មើគ្នាចំពោះមុខច្បាប់និងការពារកិត្តិយសរដ្ឋាភិបាលនៅថ្ងៃសុក្រនេះតុលាការកំពូលបើកសវនាការជំនុំជម្រះរឿងបណ្ដឹងសំណើក្រៅឃុំរបស់អគ្គលេខាធិការរងគោជបលោកនីចរិយាក្រោយពីសវនាការ1ម៉ោងប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការកំពូលបានសម្រេចលើកពេលប្រកាសសាលដីកាទៅថ្ងៃទី31មីនាខាងមុខនេះប្រធានមេធាវីការពារក្តីលោកនីចរិយាសម្ដែងក្តីសង្ឃឹមថាតុលាការនឹងដោះលែងឲ្យកូនក្តីលោកមានសេរីភាពនៅមុនថ្ងៃចូលឆ្នាំថ្មីខាងមុខនេះបាទលោកនាងជាទីមេត្រីកម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ដែលបានផ្សាយជូនលោកនាងស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទហ៊ុនស្រីវត្តនៅអ្នកបញ្ជាម៉ាស៊ីនផ្សាយរួមទាំងសហការីសូមអរគុណសូមជម្រាបលា